មរតនភាពជាតិកម្ពុជាធ្វើជាម្ចាស់ផ្ទះកម្មវិធីប្រឡងបវរកញ្ញាភពផែនដីខណៈមាន60ប្រទេសចូលរួមកម្ពុជានឹងត្រៀមធ្វើជាម្ចាស់ផ្ទះនៅក្នុងកម្មវិធីប្រកួតប្រជែងបវរកញ្ញាភពផែនដី Miss Planet International ឆ្នាំ2019លំដាប់ឋានៈអន្តរជាតិក្នុងពិភពលោកដែលមានបវរកញ្ញា60ប្រទេសចូលរួមដែលធ្វើឲ្យកម្ពុជាកាន់តែរីកមុខរីកមាត់បន្ថែមទៀតនៅលើឆាកអន្តរជាតិនេះគឺជាលើកទី1ដែលប្រទេសកម្ពុជាបានរៀបចំកម្មវិធីជ្រើសរើសបវរកញ្ញាភពផែនដីដែលបានជ្រើសរើសបេក្ខនារីឈ្នះជ័យលាភីប្រចាំជាង60ប្រទេសយកមកប្រកួតនៅប្រទេសកម្ពុជាថ្លែងក្នុងពិធីសន្និសីទកាសែតអ្នកនាងហាឡេអាមីនអគ្គនាយកប្រតិបត្តិការបវរកញ្ញាផែនដីអន្តរជាតិបានឲ្យដឹងថាឆ្នាំដំបូងនេះមានប្រហែល60ទៅ65ប្រទេសនឹងចូលរួមក្នុងកម្មវិធីបវរកញ្ញាភពផែនដីដែលកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះជ្រើសរើសបវរកញ្ញាភពផែនដីលើកដំបូងដោយឡែកបវរកញ្ញានៅថៃនិងឡាវបានរកឃើញរួចហើយហើយបវរកញ្ញាបានមកដល់ទឹកដីកម្ពុជាហើយដើម្បីស្វែងយល់ពីវប្បធម៌ក៏ដូចជាទំនៀមទម្លាប់ការស្លៀកពាក់ក៏ដូចជាដើម្បីស្វែងយល់ពីតំបន់វប្បធម៌នៅកម្ពុជាមានប្រាសាទអង្គរវត្តជាដើមអ្នកនាងហាឡេអាមីនបានបន្ថែមទៀតថាការរៀបចំកម្មវិធីបវរកញ្ញាភពផែនដីលើកទី1នៅកម្ពុជានេះខ្ញុំសង្ឃឹមថានឹងទទួលបានជោគជ័យហើយប្រទេសកម្ពុជានឹងកាន់តែរីកចម្រើនល្បីល្បាញជាងនេះទៅទៀតទាំងវិស័យទេសចរវិស័យវប្បធម៌ទំនៀមទម្លាប់សាសនាជាពិសេសបានបង្ហាញពីសម្រស់ដ៏ស្រស់សោភីរបស់នារីខ្មែរបវរកញ្ញាមកពីបណ្ដាប្រទេសទាំងអស់នឹងត្រូវមកដល់កម្ពុជាពីសប្ដាហ៍មុនពេលកម្មវិធីផ្ដាច់ព្រាត់ចាប់ផ្ដើម